ថ្នាក់ទី12ថ្ងៃនេះគ្រូមកណែនាំអំពីអក្សរសិល្ប៍ណាមុនចាប់ដើមរៀនតែងសេចក្តីបងអូនត្រូវចេះអក្សរសិល្ប៍ជាមុនសិនណាដូចគ្រូប្រាប់ពីវីដេអូមុនអញ្ចឹងថាប្រភពតែងសេចក្តីគឺគេយកចេញពីអក្សរសិល្ប៍ហើយនិងសង្គមឥឡូវយើងមកស្គាល់អក្សរសិល្ប៍ទាំងអស់គ្នាណាអក្សរសិល្ប៍នេះវាកាត់អក្សរសិល្ប៍អសអសហ្នឹងអក្សរសិល្ប៍ចែកចេញជា3ប្រភេទទី1អក្សរសិល្ប៍ព្រាហ្មណ៍និយមទី2អក្សរសិល្ប៍ពុទ្ធនិយមទី3និងអក្សរសិល្ប៍ប្រជាប្រិយណាចំណែកចលនាអក្សរសិល្ប៍យើងមាន4ទី1គឺចលនាអក្សរសិល្ប៍ព្រាហ្មណ៍និយមទី2ចលនាអក្សរសិល្ប៍ពុទ្ធនិយមទី3ចលនាអក្សរសិល្ប៍ខេមរនិយមនិងទី4ចលនាអក្សរសិល្ប៍បរទេសនិយមតោះនេះចំណែកមុខងាររបស់អក្សរសិល្ប៍គឺមាន4ទី1មុខងារផ្ដល់នូវពុទ្ធិចំណេះដឹងទូទៅហ្នឹងទី2មុខងារផ្ដល់នូវការអប់រំទី3មុខងារសិល្បវិជ្ជាឬក៏សិល្ប៍សោភ័ណ្ឌណានិងទី4ចុងក្រោយគឺមុខងារតថៈប៉ុន្តែគ្រូខ្លះគាត់អាចបរៀនថាមុខងារអក្សរសិល្ប៍មាន13ទេណាគឺមុខងារពុទ្ធិមុខងារអប់រំនិងសោភ័ណ្ឌអញ្ចឹងបងប្អូនរៀនជាមួយគ្រូណាគាត់រៀនមាន3បងប្អូនធ្វើ3ទៅបើគ្រូណាគាត់រៀន4បងប្អូនធ្វើតាមគាត់ទៅ4តោះនេះកុំឲ្យខុសតោះឥឡូវយើងមកស្គាល់សម័យកាលអក្សរសិល្ប៍អក្សរសិល្ប៍ចែកចេញជា3សម័យកាលធំធំទី1សម័យបុរាណសម័យបុរាណរាប់ចាប់ពីសម័យមុនអង្គរណាអក្សរសិល្ប៍សម័យកណ្ដាលគឺអក្សរសិល្ប៍សម័យក្រោយអង្គរដែលយើងស្គាល់ថាមានសម័យខ្លះសម័យលង្វែកហើយនិងសម័យឧដុង្គអក្សរសិល្ប៍សម័យទំនើបអក្សរសិល្ប៍សម័យទំនើបនេះគឺគិតចាប់ពីសម័យបារាំងឆ្នាំ1900មកដល់បច្ចុប្បន្នអាហ្នឹងគេចាត់ទុកថាជាអក្សរសិល្ប៍ទំនើបហើយណាប៉ុណ្ណឹងកាលណាបងប្អូនយល់អំពីឬគោលនិយមន័យទាំងអស់នេះទៅនោះបងប្អូននឹងទាញបាននិយមន័យអក្សរថានិយមន័យអក្សរសិល្ប៍ថាគឺជាកម្រងអត្ថបទទាំងឡាយណាដែលអ្នកនិពន្ធតាក់តែងឡើងរៀបរាប់អំពីព្រឹត្តិការណ៍ហេតុការណ៍ឬក៏ជីវភាពរស់នៅរបស់ប្រជាជននៅក្នុងសង្គមនីមួយៗណាឬក៏បងប្អូនខ្លះគាត់អាចយល់ថានិយមន័យអក្សរសិល្ប៍ហ្នឹងណាអក្សរសិល្ប៍គឺជាកញ្ចក់ឆ្លុះបញ្ចាំងពីសង្គមអក្សរសិល្ប៍គឺជាការលើកយកបញ្ហារបស់មនុស្សដែលកើតមាននៅក្នុងសង្គមមកចោទនិងដោះស្រាយតាមសិល្បវិធីតាមសិល្បវិធីតាមគេតាមរយៈស្នាដៃរឿងដែលយើងរៀនហ្នឹងអាហ្នឹងគេហៅថាសិល្បវិធីណាតោះមួយទៀតគ្រូចង់លើកតិចតើតើនឹងអក្សរសិល្ប៍ព្រាហ្មណ៍និយមអញ្ចឹងអក្សរសិល្ប៍ព្រាហ្មណ៍និយមនេះគឺជាអត្ថបទអក្សរសិល្ប៍ឬក៏អត្ថបទរឿងទាំងឡាយណាដែលទាក់ទងនឹងព្រហ្មញ្ញសាសនាចំណែកឯអក្សរសិល្ប៍ពុទ្ធនិយមគឺជាអត្ថបទរឿងទាំងឡាយណាដែលគេសរសេរឡើងគ្រប់គ្រងលើសាសនាពុទ្ធឬក៏ពុទ្ធសាសនាណាចំណែកអក្សរសិល្ប៍ប្រជាប្រិយគឺជាអត្ថបទដែលកើតចេញពីចំណេះដឹងរបស់ប្រជាជនភាគច្រើនអក្សរសិល្ប៍ប្រជាប្រិយអត់មានឈ្មោះអ្នកនិពន្ធអត់មានការបរិច្ឆេទទេណាដូចជារឿងធនជ័យជាដើមអត់មានឈ្មោះអ្នកនិពន្ធហើយក៏រកឆ្នាំអត់ឃើញដែរតោះនេះគឺកើតចេញពីចំណេះដឹងរបស់ប្រជាជនគាត់និយាយតៗគ្នាអូបានបង្កើតជាសាច់រឿងមួយកាលពីមុនចលនាអក្សរសិល្ប៍យើងមានតែ3ទេព្រាហ្មណ៍និយមពុទ្ធនិយមខេមរនិយមប៉ុន្តែនៅពេលដែលបារាំងគាត់ចូលមកស្រុកខ្មែរយើងឃើញថាមានលំហូរចូលនៃចលនាអក្សរសិល្ប៍បរទេសនិយមដែលជាស្នាដៃរបស់លោកសុតពូលីនជីវិតអត្ថន័យអញ្ចឹងបងប្អូនអាចមើលបន្ថែមទៅនឹងយល់ថាតើចលនាអក្សរសិល្ប៍បែបបរទេសនិយមហ្នឹងវាមិនណាប៉ុណ្ណឹង